ខ្ញុំគិតថាចំពោះសៀមរាបយើងគឺធ្លាក់ចុះខ្លាំងមែនតែនរហូតដល់អូតែលខ្លះទោះបីតែគាត់រកប្រឹងប្រប៉ុណ្ណាក៏គាត់មិនអាចរកភ្ញៀវគ្រប់គ្រាន់ដើម្បីទប់ទល់ការចំណាយប្រចាំខែគាត់ទេអញ្ចឹងអូតែលដែលនៅបើកថ្ងៃនេះគឺភាគច្រើនគឺខាតហើយគាត់បារម្ភមែនតែនពីព្រោះអីគាត់មិនដឹងថាភ្ញៀវទេសចរហើយនឹង business គាត់ធម្មតានឹងត្រឡប់មកវិញពេលណាហើយគាត់មិនដឹងថាគាត់ត្រូវខាតរយៈពេលប្រមាណខែទៀតទេឬក៏ប្រមាណឆ្នាំទៀតយើងមិនដឹងដែរខ្ញុំនិយាយបានតែសម្រាប់សៀមរាបទេដែលខ្ញុំស្គាល់ច្បាស់ពីព្រោះអីខ្ញុំជាម្ចាស់ hotel នៅសៀមរាបនឹងដែរក៏ប៉ុន្តែខេតផ្សេងផ្សេងក្នុងរយៈក្នុងឱកាសដែលគាត់ច្រត់ទៅលើទេសចរអន្តរជាតិគឺច្បាស់ថាគាត់ខូចខាតច្រើនបើសិនជាកន្លែងខ្លះមានភ្ញៀវក្នុងស្រុកគ្រប់គ្រាន់ប្រហែលជាគាត់អាចរួចខ្លួនជាងបាទបាទនិយាយតាមត្រង់សៀមរាបយើងគឺមានបន្ទប់អូតែលច្រើនមានអាជីវកម្មផ្សេងផ្សេងច្រើនសៀមរាបនឹងគឺគាត់បានគឺក្រុងមួយដែលបានអភិវឌ្ឍដើម្បីទទួលភ្ញៀវក្នុងមួយឆ្នាំរហូតដល់5លាននាក់ហើយឥឡូវហ្នឹងយើងគិតមើលទៅ5លានអ្នកក្នុងតម្លៃធម្មតាហើយឥឡូវធ្លាក់ប៉ុណ្ណាហើយតម្លៃធ្លាក់ប៉ុណ្ណាយើងយកទៅគិតមើលទៅក៏វាមិនពិបាកជំរាបយើងមានរហូតដល់300អាជីវកម្មគឺក្នុងអូតែលនិងទេសនាការងារហ្នឹងគឺការងារដែលយើងទៅបញ្ចាប់ផ្ដើមតំណែងគ្នារឿងហ្នឹងទេចំពោះសៀមរាបយើងក៏ប៉ុន្តែសមាគមអូតែលនៅភ្នំពេញក៏គាត់បានកើតគូយូរវិញដែរគាត់ថាខ្ញុំមិនច្បាស់ដល់ថាខ្ញុំនិយាយបានទេគាត់ថាខ្ញុំក្នុងការងារផែនការទៅមុខដែលក្រសួងទេសចរគាត់បានរៀបចំបញ្ជូនទៅទៅរដ្ឋាភិបាលគាត់រៀបចំជា phase ជំហាន1 2 3និងplan គាត់គឺមានក៏អង់គ្លេសគាត់ហៅ resilience អានឹងនិយាយសរុបទៅគឺទប់ទល់នៅក្នុងស្រុកបន្ទាប់មកបាន restart អានឹងគឺចាំយក restart ចាប់ដើមឡើងវិញបាទ restart គឺចាប់ដើមទទួលភ្ញៀវអន្តរជាតិឡើងវិញហើយនឹង recovery គឺចាប់ដើមផ្សព្វផ្សាយនិងជំរុញការពាណិជ្ជកម្មហើយណែនាំភ្ញៀវពីក្រៅប្រទេសមកលេងស្រុកខ្មែរថែមទៀតអ្នកភ្នាក់ច្រើនគាត់ច្រត់ទៅលើកម្ចីលុយអ្នកខ្លះគាត់លក់ទ្រព្យសម្បត្តិគាត់ក៏ប៉ុន្តែមានអូតែលភ្នាក់តិចមែនតើដែលគាត់មានសំណាងបានទទួលភ្ញៀវក្នុងស្រុកច្រើនរហូតដល់គាត់អាចផ្ទុកទប់ទល់ចំណាយគាត់បានចាំមិនន័យថាយើងមានតែជំរឿនមួយវាទៀតទីងភ្នាក់ងារក្នុងស្រុកបាទគឺជំរើសតែមួយប៉ុន្តែมันបានចាំគ្នាទាំងអស់ទេតែគ្រួសារខ្ញុំហ្នឹងពុកម្ដាយខ្ញុំគាត់បានបើកអូតែលនៅសៀមរាបបើកតាំងពីឆ្នាំ1993គឺអូតែលដំបងនៅសៀមរាបហ្នឹងបាទខ្ញុំរក្សាទុកអូតែលហ្នឹងមានតម្លៃជាងលុយទៀតហើយបុគ្គលិកហ្នឹងអ្នកខ្លះហ្នឹងធ្វើការជាមួយខ្ញុំហ្នឹងដូចជាគ្រួសារអញ្ចឹងហើយខ្ញុំគិតថាគាត់ខំរកស៊ីជិត30ឆ្នាំហើយហើយចុះឥឡូវនឹងដោយសារ Covid នឹងប្រហែលជាអាចបាត់បង់ទាំងអស់នឹងហ្មងអញ្ចឹងអានេះគ្រាន់តែជាខ្ញុំទេប៉ុន្តែខ្ញុំគិតដល់អ្នកផ្សេងគឺធានាថាមានច្រើននៅគាត់គិតអញ្ចឹងដែរបាទ